កិច្ចការឲ្យលោកគ្រូសម្រាប់Final នេះគឺជាកូដgeneric collection part 3នេះមើលទៅនេះគឺជាកូដហើយខ្ញុំសូមបញ្ចូលអានេះdictionary string ប្រភេទជា list នេះមាន string product integer នេះdecimal ហើយ cell ស្មើញូយទៅនេះគឺជាឈ្មោះតារា laptop 2 1200 mouse 3 25នេះឈ្មោះសុខានេះឈ្មោះនីតាទៅចំណែកនេះគឺជា 4x វ៉ានេះសម្រាប់នេះគេនៅពេលដែលមានប្រភេទតន័យញ៉ៃអញ្ចឹងយើងដាក់វ៉ាមួយទៅវាដែងខ្វល់ភេទអីក៏ទទួលបានដែរនេះគឺជា custom key វ៉ា item in customer អញ្ចឹងទៅនេះគឺជា product នេះitem គុណ1 product គុណ1 price ទៅនេះសាំទៅមើលតាមនឹងទៅកូដហ្នឹងឥឡូវយើងចូលមកតាមបានមិននេះ customer តារាអីគេ laptop 2 1200អញ្ចឹងគុណនឹង2ទៅវាបាន2400អានេះ3យកនឹងគុណនឹង3ទៅនេះចឹងសរុបទាំងអស់ប៉ុណ្ណឹងអញ្ចឹងតារាទិញសរុបទាំងអស់ប៉ុណ្ណឹងទិញ laptop ប៉ុណ្ណឹងបាននេះចំណែកនេះវិញគឺជា custom សុខា monitor ទិញ2ចឹងគឺគុណតាមនឹងគិតតាមនឹងនេះបាទទិញទាំងអស់1980នេះ customer នីតា laptop 1 mouse 5សរុបទាំងអស់ចឹងលុយទាំងអស់សរុបទាំងអស់នេះ4780អញ្ចឹងកូននោះមានតែប៉ុណ្្នឹងសូមអរគុណ